សូមក្រាបថ្វាយបង្គំប្រកាសណាជាម្ចាស់គ្រប់ព្រះអង្គនិងសូមចម្រើនពរញោមញាតពុទ្ធបរិស័ទគ្រប់គ្នាប៉ុណ្ណាឥឡូវថ្ងៃនេះគឺមានការងារថ្មីជាបន្តបន្ទាប់ទៀតហើយញាតិញោមតាមពិតសកម្មភាពថ្មីប៉ុន្តែការងារចាស់ប៉ុណ្ណាហ្នឹងហើយគឺរៀបចំមានអីទេញាតិញោមគឺរោងបន្លែរោងផ្កាហ្នឹងឯងឲ្យទៅពេលទំនេរគឺអត់ដែលទៅពេលចោលទេណាញាតិញោមគឺមកស្រោចមកមើលថែមកដាក់ជីដាំបន្ថែមទៀតមើលដីធ្វើដីបន្ថែមទៀតហ្នឹងឯងចំពោះខាងនេះគឺផ្កាញាតិញោមគេហៅផ្កាក្បិតទំហ៊ូឬក៏ផ្កាលាវអាវអញ្ចឹងទៅមានឈ្មោះច្រើនប៉ុន្តែចំពោះផ្កានេះញាតិញោមដាំបានច្រើនដែរគឺយើងទុករៀបចំនៅក្នុងកម្មវិធីបន់ផ្សេងនៅក្នុងវត្តអញ្ចឹងទៅព្រោះយើងត្រូវការជាប្រចាំដែរចំពោះប្រភេទផ្កានេះហើយចំពោះដំណាំឆ្នាំនេះឃើញថាដាំច្រើនជាងឆ្នាំទៅញាតិញោមដោយសារតម្រូវការក៏ច្រើនដោយសារប្រសង់ច្រើនតម្រូវការច្រើនដូច្នេះហើយមានតែរៀបចំដាំដើម្បីកាត់បន្ថយការចំណាយមួយផ្នែកនឹងផងហើយដើម្បីឲ្យលោកម្ចាស់នឹងមានការងារធ្វើផងដែរកុំឲ្យនៅទំនេរច្រើនពេកប៉ុណ្ណាឥឡូវខាងនេះគឺផ្កាដូចគ្នាដែរញាតិញោមគឺផ្កាប្រភេទហ្នឹងឯងគាត់ថាយើងទៅបានដាំប៉ុណ្ណាដាំហើយបានមួយអាទិត្យជាងហើយឃើញតែចាប់ដាំលូតលាស់បានល្អអញ្ចឹងសូមចម្រើនពរញាតិញោមថាញាតិញោមណាមានប្រភេទក្រពូជប៉ុណ្ណាអាចមកប្រគិនប្រសងដាំបន្តទៀតពីព្រោះយើងដាំបណ្ដាក់គ្នាព្រោះដាំបណ្ដាក់គ្នាហ្នឹងហើយអត់ដាំទាំងអស់តែម្ដងទេឲ្យដាំបណ្ដាក់មួយរោងខ្លះធំមួយរោងខ្លះរមុំកាត់រោងខ្លះខ្លះកំពុងតែធ្វើដីខ្លះកំពុងតែដាក់ទ្រើងអញ្ចឹងទៅញាតិញោមច្រើនអញ្ចឹងចំពោះទឹកគឺយើងប្រើទឹកស្រះញាតិញោមគឺប្រើទឹកស្រះតែម្ដងស្រះប៉ុណ្ណាណៃនៅខាងមុខគឺចាក់ណាស្រោចមកស្រឡាញ់អត់ចេះអស់ទេញាតិញោមអាចថាដល់បើអស់ដល់តែខែ3ខាងនោះអាចស្រោះទឹកអស់ពោអញ្ចឹងនៅខាងកើតនេះខាងមុខវត្តនេះគឺយើងប្រើទឹកស្រះបានប្រើទឹកអណ្ដូងបុកទេឃើញថាក្រោយពីទំនេរពីការសិក្សាបានតិចតួចគឺចាប់ផ្ដើមមកស្រោចមកមើលថែជីណាបណ្ដើទៀតពីព្រោះការរៀបចំធ្វើនេះទី1ដើម្បីឲ្យលោកម្ចាស់លោកមានការងារធ្វើផងព្រោះចំនួនប្រសង់ច្រើនញាតិញោមអញ្ចឹងត្រូវបង្កើតការងារឲ្យប្រសង់លោកមានការចេះស្រឡាញ់នៅបរិស្ថានក៏ដូចជាចេះស្រឡាញ់នៅអ្វីដែលជារបស់ធម្មជាតិហើយចេះធ្វើដោយខ្លួនឯងពីព្រោះយើងក៏លេចមើលសង្គមបច្ចុប្បន្ននេះគឺកន្លែងខ្លះសំបីតែស្លឹកគ្រៃក៏ទិញគេដែរណាញាតិញោមហ្នឹងហើយទិញគេដែរដូច្នេះហើយយើងបង្កើតទម្លាប់ខ្លួនឯងបង្កើតភោគផលខ្លួនឯងគឺយើងទោះតែឧស្សាហ៍ទោះតែនឹកឃើញធ្វើអញ្ចឹងបងណាអញ្ចឹងសកម្មភាពជាបន្តបន្ទាប់បើមានខុសឆ្គងកន្លែងណាក៏សូមមេត្តាខន្តីនិងអធិស្ឋានផងចុះបងណាពីព្រោះការងារហ្នឹងគឺថាអត់បានព្រេងទុកទេគឺដាក់មកឆាវតែម្ដងប៉ុណ្ណាហ្នឹងហើយទៅតាមជាក់ស្ដែងប៉ុណ្ណាទៅតាមសកម្មភាពជាបន្តបន្ទាប់ប៉ុន្តែសូមអនុមោទនា